អង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរជាតិអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនាការឆ្នាំសិក្សាថ្មី2018-2019ចូលរៀនថ្ងៃទី6ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅ មជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី15ខែសីហាឆ្នាំ2018ហើយសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេស វគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី 21 ខែកក្កដាឆ្នាំ 2018 ខាងមុខនេះ គណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី 20 ខែសីហាឆ្នាំ 2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ 2018 របស់គេឲ្យអនុសាវរីយ៍សូមបើតខូចក៏ដោយទុកតាំង បាទទុកមើលពួកអានឹងដំបងរបស់ខ្ញុំជីវិតមិនដែលស្គាល់ទូរស័ព្ទលើបានហើយបានដោយទឹកចិត្តគេឲ្យណាអញ្ចឹងគេហៅថាឲ្យចេះយកចិត្តទុកដាក់របស់អនុសាវរីយ៍ហើយដល់ពេលហើយទូរស័ព្ទដូរអញ្ចឹងសួរលុយទៅផ្ញើទេអាម៉ានបានមួយរយមួយឆ្នាំបានឡើងប្រាក់ខែ200អញ្ចឹងសួរផ្ញើអាម៉ានបាន50 ឡើង300ផ្ញើមកបានប្រហែលសុំតោលោកប្រធានអត់សូវបានផ្ញើច្រើនបាទហើយទូរស័ព្ទដូរទៀតណាហើយស្បែកជើងល្អទៀតណាអាវលុយបាទឡើងដល់400ផ្ទះអត់បានផ្ញើអវងសាលា50មួយខែឡើងដល់500ផ្ទះឡើងទៅប្រពន្ធឡើងឃើញកូនឡើងមកទូរស័ព្ទកលីប ឡើងសក់ចៅខ្ពស់ខ្ពស់ឆ្លាអវងថែម100មិត្តភក្តិខ្ចីគេពីវិញអានឹងណាកន្លែងនេះបានអ្នកមានខ្លះគេចេះតែមើងងាយហើយជនជាខ្លះគេចេះតែសបហើយភាសាសាមញ្ញគេមើងងាយស្អប់ខ្ញុំមិនដឹងគេហៅអីគេហៅថាអត់មកយៀតចោលមកសៀតហើយបើក្មួយក្មួយអត់មកយៀតចោលមកសៀតណា ហួយឯងនៅ20ឆ្នាំទៀតក៏នៅតែអ្នកបំរើខ្ញុំក៏ចាស់គេដែរអត់អភិវឌ្ឍទេណាចុះពីមុនមិនដល់ដុល្លារចាយបានឥឡូវចិត្តមហិដុល្លារចាយខ្វះ30ដុល្លារចាយជាពាក់50ដុល្លារចាយជាពាក់ឲ្យអវងហើយបើមើលខ្លួនខ្វងខ្វងណាអត់មានពេលធ្វើតនេះជា ខ្ញុំនិយាយរឿងមួយស្ដាប់នេះរឿងប្រវត្តិណានៅ Greek គេមានឈ្មោះ Narcissus Narcissus ហ្នឹងគឺថាគាត់ស្រឡាញ់អ្នកអង្គម្ចាស់មួយគាត់ស្រឡាញ់អញ្ចឹងអ្នកអង្គម្ចាស់ហ្នឹងចេះទៅរត់ចោលគាត់ក៏ចេះទៅស្រែកហៅហៅក៏ចូលព្រៃដេញតាមណា ហើយមនាងនឹងហៅទៅហត់ដល់គាត់ដេញអត់តាន់គាត់ហត់ហើយក៏អង្គុយចុះឈ្មោះណាក់ស៊ីសិសហ្នឹងអង្គុយចុះទៅក្បែរបឹងហ្នឹងចៃដនតទៅពេលងាកមកឃើញអូនរណាគេស្អាតមែនហ្នឹងមើលតអត់នឹងណាគេហ៊ីស្អាតមែនចុះឡើងតាអូខ្លួនឯងខ្លួនឯងស្អាតដល់ម្លឹង
ហើយលងខ្លួនស្នេហ៍លងស្នេហ៍ដល់ស្លាប់ដោយសារស្រឡាញ់រូបហ្នឹងស្រឡាញ់ខ្លួនឯងសម័យឥឡូវគឺក្មេងទូទៅសបោតែ become narcissistic មនុស្សដែលចូលចិត្តស្រឡាញ់សម្ផស្សរាងកាយខ្លួនឯងមួយថ្ងៃមួយថ្ងៃបានមិនបានសិតសក់30ដងទេផាត់មកយេ100ដងទេចាយលុយតុបតែងកៅអៅអស់ចាទេគឺអាចទៅជាឈួតហាត់អវ័យក្មួយលុយពិបាករោណាស់វេទនាណាស់ណាសល់ពេទនេយកសភៅមកអានសល់ពេទនេទៅជួយថៅកែថែមទៀតកៅម៉ោងបាច់លុយក៏បានទេជួយចោះជួយឡើងគេស្គាល់គេទុកដាក់នេះមើលនេះផងស្អែកឡើងចុះឡើងចុះឡើងនេះយកសោទៅទិញអាវ៉ាន់ផងចុះឡើងនោះទៅកម្ងអនុអស់ខ្ញុំផងចុះឡើងចុះឡើងអើនេះដប់កូនខ្ញុំទៅហ៊ានផងចុះឡើងចុះឡើងអើញញើខ្ញុំទៅអត់អាមួយនេះយ៉ាប់ហ្មងហ៎ហ្នឹងហើយនេះយកកូនបដោយអឺចឹងហ៎ហើយបើយកកូនបដោយទៅស្អាប់កូនហ្នឹងអត់ស្រឡាញ់ទេម៉ាក់អើយថ្មីក៏ហប់មាត់ក៏ស្អុយក្លៀកក៏ក្លិនខ្លួនក៏បាក់និយាយគ្នាឃើញទេនេះកន្លែងនេះមួយខ្ញុំមកថាងកូនខ្មែរឆ្អេះខ្ញុំមកចង់និយាយអញ្ចឹងទេដោយសារយើងរស់នៅក្នុងសង្គមមិនដែលមានអ្នកណាគេប្រាប់បញ្យលរៀនកញ្ចក់ដៃកាត់ឲ្យស្អាតសំបីអាកូនងាក់មួយដើម្បីឆ្កឹះច្រមុះតែថាមួយមួយខូចច្រមុះណាហ្នឹងហើយអ្នកណាគេក៏ខូចច្រមុះដែរដោយសារយើងទុកអាហ្នឹងមួយលំអងដើម្បីឆ្កាច្រមុះឆ្កើហើយចេះទៀតឡយបាញ់ទៀតបាទហើយអ្នកខ្លះយកមកញីទៀតហើយជូតខោមួយអត់ដែរមានវប្បធម៌ណាទេហើយខ្ញុំនិយាយមិនមែនមើងងាយគូនខ្មែរទេប៉ុន្តែខ្ញុំមកស្រុកខ្មែរខ្ញុំឃើញជនជាតិណាក៏គេលំអើមយើងដែរបើគេស្រឡាញ់ឃើញអាហ្នឹងមួយស្ដាយដល់ហើយស្អាតសង្ហាហ្មងប៉ុន្តែទៅមិនរួចបងមួយទៀតអាហ្នឹងក៏គុំធ្វើមួយទៀតអុកសក់អាហ្នឹងក៏គុំធ្វើបាទណាហើយមួយទៀតសក់នេះកាត់ឡើងស្អាតសាប់ទុតកតុយទុយវៃមកមិនដឹងតែស្អីក្មួយសក់កាត់ឡុងសុងថ្លៃធ្នូឲ្យស្អាតក៏ចោកកាត់ឲ្យត្រឹមត្រូវក្លៀកមួយទឹកលាបឲ្យក្អូបទឹកបាច់ទឹកអប់បាច់ឲ្យសមរម្យណាកុំឲ្យពុលគេមិនខំតអូស្មាថាឲ្យសុំក្អូបមិនស្អុយគេកុំឲ្យពុលគេព្រោះបាញ់ច្រើនពេកអត់បានទេបាទថ្មិញហ៊ាន floor លើលោកផានដៃគេ floor ឲ្យទីងខ្សែហើយគេដោះថ្មិញពេកគេងហើយដោះដាតហើយខ្ពុលទឹកអំបិលបាច់តែទិញអាស៊ីក្លូរីននឹងថ្លៃម្ដង4 5ដុល្លារទេទិញតែទឹកអំបិលអត់ទិញទឹកអំបិលទិញតែអំបិលលាយទឹកម្ដងមកហើយបើនៅផ្ទះទៅក្រៅអូនអូនខ្ពុលមួយថ្ងៃ4ដង5ដងញ៉ាំបាយខ្ពុលហើយកោនដាតបាទកុំលេបលេបឡើងឈាមបាទអាហ្នឹងវិធី1តុបតែងខ្លួនដើម្បីឲ្យថ្លៃធ្នូណាដើម្បីឲ្យគេមើលមកតាក់ទាញនិយាយស្ដីឲ្យគេចូលចិត្តតំណាក់តំណងឲ្យគេមានអារម្មណ៍ថាចង់រាប់អានយើងទៅនិយាយមើលគេចាប់យេយេគេថយយេយេគេថយយេថ្ងៃក្រោយបាយបាយបាទអនាម័យខ្លួនសម្ផស្សភាពទុកដាក់តុបតែងស្លៀកពាក់ស្រឡោះឲ្យត្រឹមត្រូវបាទយើងចង់ធ្វើធំបាទយើងចង់ធ្វើមានបើយើងឃ្លានតំណាក់តំណងធ្វើត្រូវកាយដើម្បីគេតំណាក់តំណងឲ្យលុយ100ស៊ីយកអាវ៉ាន់មកទិញលោលក់ហើយទុកចិត្តអាហ្នឹងសំខាន់ណាស់គេហៅថាអនាម័យខ្លួននៅស្រុកខ្មែរយើងអាណិតគាត់ខ្ញុំទៅណាក៏ដោយមិនដែលឃើញផ្កាអំបិលដោះទេតែស្រុកខ្មែរយើងផ្កាអំបិលកម្រដាំបានណាចេញជាផ្កាអំបិលអញ្ចឹងមានន័យថា
ពាក់អាវធ្វើការគេឲ្យពាក់អាវយឺតពីក្នុងចាំឲ្យច្បាស់ដើម្បីបើកញើសកាត់បន្ថយកុំឲ្យដាំកាអំបិលឆាប់ដោះពេកទាំងអស់ហ្នឹងធ្វើជាចតសញ្ញាដែលគេតែងតែមើលងាយយើងកន្លែងទូចទូចទូចដែលថាគ្មានអ្នកណាប្រាប់យើងទេអាហ្នឹងគេហៅថារៀនភាសា ethic etiquette etiquette និង protocol ណា etiquette ហ្នឹង e t t i q u e t etiquette តាំងពីញ៉ាំខ្ញុំនិយាយអស់ពួកអាហ្នឹងហើយគឺសញ្ញាដែលធ្វើយើងចាញ់ប្រៀបគេទៅកន្លែងណាគេនៅតែមើលស្រាយើងពេលញ៉ាំបិទមាត់ទៅពីហើយកំពុងញ៉ាំគុំនិយាយចាយម្ហូបលើចានគេហើយពេលញ៉ាំណាញ៉ាំហើយកុំគល់ឬក៏គុំសាប់លើចូលវត្តគេហៅក្អួតហើយទាំងអស់ហ្នឹងថាអត់ដែរចាប់អារម្មណ៍សោះប៉ុន្តែភ្នែកគេទាំងមូលមើលមកយើងគេចាប់អារម្មណ៍ហើយគេខ្លាចណាញ៉ាំហើយកុំឲ្យឆ្កឹះអញ្ចឹងអាក្រក់មើលគេខ្ពើមសំបីតែចាប់ដៃក៏គេមិនហ៊ានដែរក្មួយក្មួយទាំងអស់គ្នាបងប្អូនកុំមើលស្រាលណាងាប់រស់នៃការជោគជ័យអាស្រ័យទៅលើអាឥតបន្តិចបន្តួចគេហៅថា polyfine tuning លំអិតចិត្តចង់ដែរតិចតិចណាគេហៅថាតក់តក់ពេញបំពង់តិចតិចបំផ្លាញអស់ដូចគ្នាណាតក់តក់ពេញបំពង់ប៉ុន្តែតិចតិចបំផ្លាញអស់អញ្ចឹងមានប្រមាណស្អាតប្រមាណសល់ប្រមាណក៏អត់បានការដែរហ្នឹងគឺញៀមពីអកប្បកិរិយាពេលញ៉ាំគេខ្លាចណាស់កូនខ្មែរយើងខ្លាចគេថាយើងអត់ឃ្លានហើយគេទេទៀនបន្តែគេអត់ហ៊ាននិយាយទេមិនដាហ៊ាននិយាយវាខុសច្បាប់សាសអពុសាសណាពេលញ៉ាំបើសិនទៅប៊ូហ្វេគេឃើញខ្មែរទៅគេកវិក្បាលគេអត់ចង់លក់ទេមានតែដួសមួយចានមកចាន12ដួសទង្គមទង្គមហើយយកមកស៊ីមួយម៉ាត់2បោះចោលមិនញ៉ាំតិចតួចទេណាស៊ីមួយម៉ាត់2ចាស់ចោលបាទបើញ៉ាំតិចតួចថ្លៃធ្នូសំចៃលុយគេក៏លុយយើងបើស៊ីជៀសជៀយចាក់ចោលគាត់ដល់គេឃើញចានគេក៏វីក៏បានធ្វើឲ្យថ្លៃធ្នូសំរុំហើយពេលញ៉ាំណាញ៉ាំឲ្យអស់ហើយលភាដាក់ឲ្យមកជាហៀងចានគោលើគ្នារុញទៅមុខក្មួយធ្វើអញ្ចឹងហើយពេលញ៉ាំតាពីអង្គុយឲ្យត្រង់ខ្លួនហើយញ៉ាំហើយឲ្យអស់ពីចានហើយចានមួយគឺមួយកុំឲ្យពីរបីណាចាំនិយាយទៀតគេមើលមកគេឲ្យតម្លៃកូនខ្មែរគេអត់មើលងាយយើងគេអត់វាយប្រហារយើងគេថាយើងអត់ស្រែចូលក្រុងគេថាយើងមនុស្សមានសម្ដាប់ធ្នាប់ប្របីនេះចេះទុកដាក់អន្សមចៃកុំថាអូអានោះវាអញ្ចឹងបានប្រទេសវាក្រកុំឲ្យគេឌីលយើងណាតិចតួចប៉ុន្តែវាមានន័យអាក្រក់ចំពោះយើងណាស់អញ្ចឹងក្មួយក្មួយប្អូនប្អូនជំនាន់ពីដើមបរាំងវាមិនដែលមកស្គាល់ស្រុកខ្មែរយើងទេណាដល់ដសាអីដសាចេះឲ្យតែខេងគេគឺគេទិញក្បាលបានឲ្យតែណាក់បរទេសមកគេទិញក្បាលបានដំបងអូស្អាតណាស់បរាំងសខ្ពស់អត់ដឹងថាបរាំងហ្នឹងមួយទឹកក្អែក្រាស់ជាងយើងទៅទៀតបាទអញ្ចឹងអើយញ៉ាំហ្វ្រីអញ្ជើញគេមកបាក់ខ្មែរគ្នាអីបាច់បាច់ក្បាលភុះលើហើយស៊ីអញហ្វ្រីអត់បានទេបើបរទេសមកជន់ជែកគេមកហ្វ្រីហើយថ្វាយទៀតតែថ្វាយអីអីមុខមាត់ណាខ្មែរយើងចង់បានមុខមាត់ណាស់សូម្បីតែប្រពន្ធកូនអត់អីស៊ីក៏ដើរណាឲ្យតែបានគេមកណាយកមកដាំផ្កាដាំផឹកបានទេជាថ្វាយគេវល់គេត្រោគេយកចុះដាក់ទុកដាក់គេបានផលអីណាក៏ពះមិនទាន់ឆ្អែតកូនចៅមិនទាន់បាត់ក្លៀនណាការងារមិនទាន់ហើយប៉ុន្តែចូលចិត្តអាបកាយត្រោអាបកាយអែបអបហើយលើកទឹកចិត្តគេចាប់ពីថ្ងៃទៅលុបចោលក្មួយក្មួយបងប្អូនលុបចោលតសញ្ញាអន់ខ្សោយគេជន់ជីកជន់មើលងាយ
ហើយគេបោកប្រើបោកប្រោបោកជន់លើក្បាលក្បាលយើងនិងកយើងលុយយើងនៅកប៉ៅយើងបើយើងមិនដកកប៉ៅឲ្យគេលុយនឹងអត់ទៅណាទេបើយើងមិនអោនក្បាលឲ្យគេជន់គេមិនជន់ទេហើយបើសបោដកកប៉ៅហើយអាមិត្តភក្តិតោះទៅញ៉ាំទៀតគេនឹងហៅតើជន់ក្បាលគេឲ្យជន់ម្ដងតើអានេះស្រួលជន់ហើយទៀតសិតតែចេញពីខ្លួនយើងទាំងអស់ចឹងក្មួយក្មួយកុំរឹតធ្វើរើសអាកប្បកិរិយាឲ្យថ្លៃថ្នូរអញ្ចឹងខ្ញុំនិយាយមិញតាក់តងពីមិញរឿងអីគេមុននេះអេតិកេតសម្រាប់ធ្នាប់សំខាន់ណាអញ្ចឹងទី1ក្មួយទាំងអស់គ្នាណាយល់អំពីសម្រាប់ធ្នាប់ស្លៀកពាក់កាត់សក់កញ្ចក់ហូមច្រមុះកោកាត់កុំឲ្យហៀចេញហាមដាច់ខាត់កុំឲ្យហៀចេញញ៉ាំបាយហើយឆ្លោះកញ្ចក់កុំឲ្យជាប់មហូបនៅថ្មីណាខ្ពុលកោហើយបាញ់ខ្លួនតិចតួចធ្វើការលើកទុកដាក់លាងដៃអនាម័យគេយកទឹកដាក់យកចិត្តទុកដាក់ហើយធ្វើកុំឲ្យខ្លាចហួសកម្លាំងណាមានន័យថាធ្វើមកពីព្រលឹមចេញក្រោយមានចិត្តមានថ្លើមណាទុកដាក់សម្រាប់ធ្នាប់ក្មួយត្រូវដឹងណាគេធ្វើតកែគេឆ្លងកាត់មនុស្សច្រើនណាដូចប៉ែតអញ្ចឹងណាព្យាបាលអាចជំងឺគេឆ្លងកាត់អាចជំងឺច្រើនគាត់ដើរចូលមកគេដឹងថាឈឺចិត្តសាភាឈឺអីបាត់ហើយគាត់ដើរចូលមកគេដឹងប្រភេទបុគ្គលិកមិនបាត់ហើយហើយក្នុងគួរក្បាលគេរើសមួយពីរទុកខ្លួនអានេះស្ដាយស្ដាំអានេះដៃឆ្វេងអានេះថ្ងៃក្រោយ successor អ្នកតវេនអានោះថ្ងៃក្រោយទុកដាក់ម៉ានអានេះកម្មជីលុយអានោះគ្រប់គ្រងបុគ្គលិកអាមួយនេះប្រកែចរចាអនុមកទៅទិញរបស់ដុំគឺបានច្រើនហ្មងអនុប្រសិនតែទិញរាយគឺថាមិនស្រួលអស់លុយទៀតបាទគេដឹងទាំងអស់ធ្វើខ្លួនឲ្យថ្លៃធ្នូត្រឹមត្រូវចេះទុកដាក់សំចៃតណាខ្ចប់វិច្ចឲ្យបានដូររបស់យើងពីព្រោះអត់ខាទេបើមិនបានផលដល់តកែបានផលស្ួមនឹងការងារខ្ញុំឧទាហរណ៍មួយទៀតឲ្យស្ដាប់នេះរឿងពិតៗក្រុមហ៊ុនយំឡានតែតែភ្លឹងឡានដុបសើលៀងអត់លៀងគឺនៅនឹងគេប្រជុំអញ្ចឹងព្រលឹមឡើងគាត់លៀងបោះជូតឲ្យបានឲ្យអត់ឲ្យក្អោបអត់ឲ្យក្អោបជ្រុលលើក្លិនចេះអីទេហើយមកវិញគឺគាត់បាញ់លៀងទៀតអញ្ចឹងមួយថ្ងៃគាត់ក្រាបទៅដុបសើប្រហែលជើងគាត់បោះជូតគាត់ខឹងថាបើកឡើងដបល់យកអីក៏បាច់ក្បោច្រើនណាអញ្ចឹងគាត់ឈប់ហើយគាត់ដាក់ពាក្យណែនតកែថ្មីធ្វើការបើកឡានឲ្យអុកញ៉ាបើកឡានក្នុងគេមានឡានច្រើនមានមនុស្សច្រើនព្រលឹមឡើងគាត់ផ្លេចខ្លួនគាត់ជូតបោះឡានដាក់តកែចុះគាត់មកវិញបោះចោលជូតឡានហើយគាត់ទៅទៅនេះក៏ជួយនេះជួយនោះតកែអោនេះអាសាខុសគេហ្មងឡានឯងភ្លឹងហ្មងក្អោបទៀតហើយនឹងដាក់ឯងទៀតត្រូវលៀបសួរចុះសួរឡើងតើអូនមិនចឹងហើយសាលាខ្ញុំត្រូវការធ្វើចឹងបាទអូភ្នាក់ព្រឺតអវ័យខ្ញុំធ្វើសិតតបានផងវាទៅជាទំលាប់ម៉ាស់នឹងទំលាប់អញ្ចឹងក្មួយត្រូវចាំធ្វើទៅបើមិនបានផលពីត្រូវកែហ្នឹងគឺបានផលពីតកែថ្មីអញ្ចឹងគេដាក់ឲ្យធ្វើបុណ្យណាកុំចង់បានបុណ្យពីនៅហ្នឹងវិញអត់បានបុណ្យទេហើយកុំធ្វើណាគឺយើងធ្វើឲ្យសង្ឃឹមថាពីវមនីវសង្ឃឹមថាថ្ងៃក្រោយណាបើគាត់មានទៅឲ្យគាត់ចេះចៃដើយើងបានចៃគាត់ដល់អ្នកដតៃទៀតអាហ្នឹងបានបូនហើយកុំលើកសគុណហើយកុំចង់បង្ហាញប្រាប់គេថាខ្ញុំបានធ្វើណាអាទេវលជុំបើជន់ស្មៅដើរមកឃើញស្មៅបើជន់អាចចេញមកប្រឡាក់អាចឲ្យក្លិនបើជន់ភុកគឺប្រឡាក់ភុកអាទេវលជុំវាទៅមុខវិវត្តសត្វវិវត្តសង្សារគេហ្នឹងណាដូច្នេះហើយធ្វើអីក៏ដោយចេះសន្សំគេហៅថា credit ណា respect is earned credit is built មានន័យថាការគោរពគឺត្រូវការសន្សំសន្ធ័យបានវាមកវាបាន credit is built គេឈ្មោះកិត្តិយសហើយបន្ទុក
យើងមិនមែនមកងាយយើងត្រូវសាងវាបានបានយូរក្តីណាតិចក្តីច្រើនក្តីត្រូវចេះចេះទាំងអស់ហ្នឹងបើក្មួយអត់ធ្វើហ្នឹងទេក្មួយនៅកន្លែងណាងប់កាលាកន្លែងហ្នឹងចេះប្រពន្ធណាយល់ប្រពន្ធហ្នឹងខឹងប្រពន្ធណាមួម៉ៅប្រពន្ធហ្នឹងអត់ទេក្មួយគុំខឹងគុំគុំគុំគួនគុំជេរគុំស្អប់ណាឲ្យមានមេត្តាធម៌ឲ្យចេះអាណិតអាសូរឲ្យចេះជួយគ្នាលោកគ្រូក្មួយក្មួយប្អូនប្អូនមានចំហោឆន្ទៈថ្លៃធ្នូម្ចាស់ការគុំលក់ឧត្តមគតិទៅណាមកណាចេះស្រឡាញ់គ្នាសាមគ្គីគ្នាជួយគ្នាហើយលើកស្ទួយគ្នាតែប្រមាណក្របទេនៅស្រុកគេទៅណាក៏ផ្អើឈ្នោះគ្នាទៅណាក៏ផ្អើស៊ីផឹកទៅណាក៏ផ្អើប្រមឹកអាប់អួរប្រមួរមិនផ្អើថាអូក្រុមមីប្រកាយធ្វើការជន់ជាតិនេះតស៊ូគឺធ្វើមេបានប្រកាយគ្រប់គ្រងដោអេយ៉ាបតនឹងក្មួយជាការទូតរបស់ខ្មែរជាការទូតនៃវប្បធម៌ជាការទូតនៃតំណាងយុវជនជាការទូតនៅអ្វីៗទាំងអស់គេពាក់លាគ្រប់មកយ៉ាងហើយគេជោគជ័យហើយក្មួយខ្វាយខ្វល់អំពីរឿងអបានការណារឿងអបានការខ្វាយខ្វល់តែមួយធ្វើម៉េចអញរៀនឲ្យចេះធ្វើម៉េចធ្វើការបានល្អមានជំនាញធ្វើម៉េចសំលុយបានធ្វើម៉េចឲ្យបានចាយដូចគេធ្វើម៉េចឲ្យបានហ៊ឺហាដូចគេធ្វើម៉េចឲ្យមានឡានជិះដូចគេធ្វើម៉េចឲ្យសល់លុយវិយោគដូចគេធ្វើម៉េចដើម្បីទុកណាដើរលេងកំសាន្តក្រៅប្រទេសដូចគេក្មួយគិតអស់ហ្នឹងគេហៅថាច្បាប់តេទៀនស្បាប់ស្របបាទស្បាប់អីបាទស្បាប់ស្របទៀនបើយើងញៀនគិតអីមួយកុំព្រួយរបស់ហ្នឹងមកដល់យើងបើយើងញៀនគិតអីមួយកុំព្រួយរបស់ហ្នឹងមកដល់យើងឲ្យតែយើងតទូចកុំបោះបង់ខំណាដួលហើយងើបទៀតដួលហើយងើបទៀតមិនថាដួលប្រមាណដងក៏លើក្បាលឆ្កងនេះត្រូវតែងើបតស៊ូទៀតអញ្ចឹងក្មួយធ្វើជាមនុស្សគេឲ្យមានការសម័យសម័យហើយកុំចេះតែសម័យអត់ធ្វើសម័យហើយព្យាយាមធ្វើហើយធ្វើមិនកើតព្យាយាមយល់មិនកើតព្យាសាវជ្រាវសាវជ្រាវមិនកើតព្យាយល់តាមដានតើតរបស់នឹងឆ្អិនហើយយើងច្បាស់ថ្ងៃក្រោយតែធ្វើគឺមហាជោគជ័យធ្វើអីក៏ដោយក្មួយចាំមកច្បាស់ចង់រស់ស៊ីអីក៏ដោយមិនបាច់សម័យធ្វើអីទេគេមាន2ប្រភេទនៃជោគជ័យណាអា1វិធីជោគជ័យក្បួនរៀនសូត្រណាយ៉ាង5បើចង់ជោគជ័យគឺយើងសម័យចូលចិត្តស្អីគេខ្លាំងបំផុតលើโลกនេះដែលយើងអត់មិនបានតើទុកចោលមិនស្ទុះមកទៀតអុកសុកឯងទុកចោលស្ទុះមកទៀតអុកសុកឯងធ្វើអីក៏ដោយតែមានចំណងចំណូលចិត្តខ្ពស់ណាអញ្ចឹងយើងទៅរៀនអាហ្នឹងមានចំណេះដឹងជ្រៅយើងចេញមកយើងអុកសុកឯងយើងទៅធ្វើការតើតើមានបទពិសោធន៍ធ្វើការយូរទៅវាខ្លាយទៅជាអ្នកជំនាញខាងហ្នឹងហើបើអ្នកជំនាញខាងហ្នឹងទៅបើកអីបើកទៅកុំបើកអីផ្សេងពីអាហ្នឹងពួកបើកអាហ្នឹងឲ្យបើបរាជ័យមកចោលស្ដីឲ្យមុខលោកគ្រូមីងលីអញ្ចឹងទី1ជោគជ័យមនុស្សគឺមានចំណងចំណូលចិត្តខ្ពស់បើហ្នឹងមានចំណងចំណូលចិត្តខ្ពស់គាត់នឹងទៅរៀនដើម្បីស្វែងយល់ខាងហ្នឹងឲ្យមានចំណេះដឹងជ្រៅជ្រះហើយក៏បើគាត់មានចំណេះដឹងជ្រៅជ្រះក៏នៅអសុកគេក៏ទៅហាត់ការយកពីសោតគាត់នឹងមានជំនាញហើយបើមានជំនាញធ្វើយូរឆ្នាំគាត់ទៅជា expert អ្នកជំនាញហ្មងមានបបសោតគាត់ទៅជាជំនាញចំណងចំណូលឈ្មោះចំណេះដឹងច្រើនពីសោតច្រើនជំនាញច្បាស់លាស់ទៅរោស៊ីខាននឹងបាបរាជ័យមិនស្អល់ខ្ញុំសូមបីតរបស់នឹងគេធ្វើក៏ដោយយើងធ្វើខុសពីគេផ្លាច់ជាងគេល្អជាងគេអស់ចាស់ចង់ជាងគេនឹងវិធីជោគជ័យទី1វិធីជោគជ័យទី2ខ្ញុំមានចំណងចំណូលចិត្តមែនក៏ប៉ុន្តែខ្ញុំមិនបានទៅរៀនខាងទេហើយខ្ញុំក៏មិនបានធ្វើខាងហ្នឹងដែរមនុស្សយើងបើសិនតាមប្រាថ្នាទាំងអស់លើលោកនេះគឺមហាសទ្ធិទាំងអស់ហើយលើលោកនេះបើយើងគិតកបានកទាំងអស់បើយើងជប់ខបានខទាំងអស់ហ្នឹងមិនមែនមានមិនមែនកមិនមែនយ៉ាប់មិនមែនស្រួលទេអញ្ចឹងវាមានមនុស្សច្រើនប្រភេទក្មួយជាមនុស្សជោគជ័យទី2
មានន័យថាខ្ញុំមិនបានរៀនឬខ្ញុំរៀនហើយខ្ញុំចង់ធ្វើការខ្ញុំបានធ្វើការដូចចិត្តទេប៉ុន្តែខ្ញុំបានប្រឡូកនៅក្នុងនឹងហើយខ្ញុំចេះអានឹងហើយខ្ញុំយល់អានឹងហើយហើយខ្ញុំចំណាយពេលចង់ពាក់កណ្ដាលជីវិតខ្ញុំនឹងហើយឯងខ្ញុំនឹងធ្វើអានឹងឲ្យទៅជារបស់ខ្ញុំខ្ញុំធ្វើអានឹងឲ្យធំជាងរបស់ខ្ញុំធ្វើឲ្យគេខ្ញុំធ្វើអានឹងឲ្យមានគេឈ្មោះហើយខ្ញុំធ្វើអានឹងឲ្យនាំតប្រទេសខ្ញុំបានអញ្ចឹងគេហៅថាត្រូវមានចំណោចំណេះដឹងហើយចំណេះធ្វើអ្នកក្មួយហងៃមានចំណេះធ្វើគេមានចំណេះដឹងយើងមានចំណេះធ្វើអ្នកខ្លះមានចំណេះដឹងរៀនហើយដល់បណ្ឌិតណាហូការធ្វើអត់បានទេព្រោះអត់ដែរធ្វើការអត់មានចំណេះធ្វើក្មួយមានចំណេះធ្វើក្មួយខ្វះតែចំណេះដឹងឯងប៉ុន្តែអ្នកណាក៏ដឹងបានហើយចុងក្រោយតាមការមើលឃើញតាមការអនុវត្តតាមការសាវជ្រាវថែមតាមការមើលសិភៅស្ដាប់ព័ត៌មានចឹងក្មួយយកអាចំណេះជោគជ័យគេធ្វើមហាសថ័យទី2វិធីសាស្ត្រ2នេះទៅប្រើកុំធ្វើអានឹងសម័យធ្វើអានោះកុំដាំអានោះសម័យដាំអានេះកុំបើកអានោះសម័យជីកអានេះបើយើងប៉ះឲ្យហើយប៉ូលីអានឹងហើយយើងស្ទាត់លើនឹងហើយកាលៃអានឹងទៅជាណាជំនាញរបស់យើងទម្លាប់របស់យើងចំណូលរបស់យើងលុយរបស់យើងមួយក្មួយយល់ទេយល់ច្បាស់ខាងក្រោយក្មួយបាទអញ្ចឹងមានន័យថាក្មួយក្មួយដែលសួរខ្ញុំតាម Facebook ខ្ញុំចង់សំលុយមហោសីយ៉ាខ្ញុំសង់ចោលទៅធ្វើចុះសំចុកសងសំសំលុយទៅធ្វើអញ្ចឹងខ្ញុំតើចាក់ក្មួយធ្វើអីហងៃធ្វើអញ្ចេះសំធ្វើអញ្ចោះអញ្ចោះប៉ុន្តែហងៃខ្ញុំធ្វើអញ្ចេះហើយធ្វើអញ្ចេះហ្នឹងប្រហែលឆ្នាំហើយអូខ្ញុំមក2តង់ហើយ4ឆ្នាំ4ឆ្នាំ8ឆ្នាំហើយមួយរបស់ណាយើងបានចូលក្នុងនឹងហើយលើលោកផែនដីនេះក្មេងទៅកន្លែងណាក៏មានដែររបស់ហ្នឹងចូលអាហ្នឹងទៅធ្វើទៅយកអាបច្ចុប្បន្នអនាគតកាលយើងនៅនេះទៅបច្ចុប្បន្នភាពក៏ប៉ុន្តែបងប្អូនភាគច្រើនដោយថាអត់មានដឹងអត់យល់ហើយមានណាវិញប្រាប់គាត់យកអនាគតកាលហ្នឹងក៏យកទៅទេគាត់ទៅវិញគឺទៅអាបច្ចុប្បន្នភាពដោយតទេមិនធ្វើប៉ុណ្្នឹងទេពេលគាត់ទៅវិញ10ឆ្នាំកន្លងផុត5ឆ្នាំកន្លងផុតគាត់ទៅអតីតអតីតកាលហ៎បាទគាត់អត់ទៅបច្ចុប្បន្នភាពទៀតណាគាត់ទៅអតីតកាលព្រោះមកវិញប្រពន្ធលែងចោលលុយផ្ញើចាយអស់កូនធំអត់ស្គាល់ឪម៉ែខ្លួនអស់ហលីងនៅកងក៏អត់មានអាកាសមកធ្វើការកេរវិញក៏បាន0តូចចិត្តប្រមឹកផឹកស៊ីយំបោកខ្លួនអស់ការងារគេថាអាមនុស្សជឿលឿនអត់កើតម៉ាស៊ីនច្រេះចាំខ្លួនស្ដាប់ភ័យហ៎ស្ដាប់ហើយភ័យហ៎បាទអញ្ចឹងខ្ញុំប្រាប់ខ្លួនថាពីដើមខ្ញុំឧទាហរណ៍បុគ្គលិកខ្ញុំថាបាន100ចាយសល់150ចាយច្បាក់200ចាយច្បាក់អវង300ចាយអត់សល់អត់អីទាំងអស់ហើយស្អីក៏មានទៀតប្រពន្ធក៏លែងទៅមើលផ្ទះអត់ទៅលែងទៅមើលកូនក៏លែងទៅសួរសុខម្ដាយក៏លែងទៅជួយមនុស្សយើងអាចចេះស្ងប់ឯងក្មួយយល់ទេប្រមាណក៏មិនស្ងប់ដែរក្មួយត្រូវមាន target មានគោលដៅដាំទឹះដៅឲ្យច្បាស់ក្មួយធ្វើមួយខែបានប្រមាណក្មួយត្រូវចាយប្រមាណដើម្បីរស់នៅបានសមរម្យកុំឲ្យដេបដាប់រហិមរហាំឈឺស្កាត់ខ្វះជីវជាតិដើម្បីអាសាឈឺនឹងក្មួយត្រូវចាយកាត់ប៉ុណ្ណឹងហើយរងថ្ងៃនោះពីមុនដល់ការក្មួយតមកម្ដាយយើងធ្វើនៅស្រុកខ្មែរផ្ញើប៉ុណ្ណាគាត់ចាយគ្រប់ហើយប្រពន្ធក៏យើងធ្វើរងថ្ងៃចាយផ្ញើប៉ុណ្ណាចាយគ្រប់បានផ្ញើប៉ុណ្ណឹងទៅបានហើយក្មួយមួយឯងមានអាកាសតែម្ដងឯងដាក់ខ្លះ2ដងដាក់ខ្លះ3ដងដាក់ខុសច្បាប់ម៉ាហើយវេទនីណាហើយយើងខ្លួនយើងដឹងហើយយើងនៅឆ្ងាយណាយើងចាយខ្ចីខ្លួនគេចុះប្រគេនៅឆ្ងាយស្មាតោយើងអត់និយាយថាកូនខ្មៃអាគាត់ទេយើងសុខចិត្តបោះចោលរាប់ឆ្នាំហើយមនុស្សយើងនរណាក៏ដូចណាដែរដូចណាក្មួយត្រូវចេះទុកដាក់ខ្លួនឯងការពារសន្សំចៃហើយសន្សំចៃមិនទៅបើខ្ញុំធ្វើនៅនេះ
លុយនឹងខ្លួនបន្ទុកចោលចេះតែផឹកផឹកតែវាឆ្ងាញ់ចេះចូលក្រៅគេក្រៅគេវានៅជើងខ្លួនពេកខ្មៅយ៉ាងបើកទៀតចេះចង់ទៅជួបជុំហើយជួបជុំអីចង់ឡើងច្រឡាំងដូចជាញៀនវាតែតែទៅក្រៅចង់ធ្វើម៉េចលុយធ្វើម៉េចអញ្ចឹងមានន័យថាអូមានអ្នកវិយោមកស្ដាប់គេសិនអូមានអ្នកអាហារស្ថៃមកស្ដាប់គេសិនខ្ញុំអត់ស្ដីឲ្យអ្នកណាគេធ្វើអីទេរឿងរបស់គេការរស់ស៊ីរបស់គេលុយកប៉ៅយើងក្បាលនៅកយើងចាំមួយម៉ាត់នឹងបានពីរម៉ាត់នឹងបានហើយបើយើងមិនហុចឲ្យគេទេគេមិនយកលុយមិនបាត់លុយទុកដាក់មានច្រើនណាស់ងុននឹងមកបើកង់នៅស្ថាគារមួយណាទនីគារមួយណាសំទោសទនីគារមួយណាដែលបានផ្កាប្រាក់ច្រើនឥឡូវ 7% អីនោះ 9% ក៏មានដែរមានន័យថាចាយសល់ប្រមាណអីប្រមាណហើយផ្ញើតាមផ្ទះប្រមាណចូលនឹងចូលនឹងឲ្យវាដុះព្រោះឥឡូវក៏លើកម្លាំងពេលធ្វើការឲ្យវាដុះត្រឡប់ទៅវិញលុយនឹងមានសល់ដុះកម្លាំងទឹកចិត្តក៏មានចង់ធ្វើអីក៏បានហើយមានថ្លៃធ្នូមានគេហៅថាមុខមាត់អត់ទៅបានអីទេណាអញ្ចឹងហោអីមួយអញ្ចឹងឥឡូវតាចុះមកខ្ញុំរោស៊ីវិញអត់ដែរមានអាណាមួយមកនេះមានតែកម្លាំងនេះឈាមខំឯណាមានតែសារលុយលោកគ្រូអ្នកគ្រូក្មួយក្មួយណាអញ្ចឹងក្មួយចង់ឲ្យគេមានឬចង់មានខ្លួនឯងនៅស្រុកខ្មែរឬពាកលេងតង់ទីណែដែរមានអាណាមួយឮថាអត់ដែរបាំងគេបោកឯងប៉ុន្តែនៅតែលេងឯងបាទចូលហ៊ុនផ្ញើលុយទៅឲ្យគេអ្នកណាមួយក៏មិនដែរឮតែអត់ឮថាអូអានេះស៊ីដាច់បាត់ទេដាក់ដាក់ឮហ៎ឮហ៎បាទហើយចុះយើងក៏សកាក្បាលអីក៏វារឹងម្លេះមិនមិនចេះរៀនចងចាំណាចូលចិត្តទៅឲ្យគេបោកចូលចិត្តទៅឲ្យគេស៊ីខ្សែលើចូលចិត្តឲ្យគេកេងប្រវាញ់ហើយចូលចិត្តអនុគ្រោះចិត្តតុនឆាប់ភ្លេចអហោសកម្មអាកម្មពីហើយចុះហើយស៊ីអញក្មួយគ្មានកម្មគ្មានពីទេជាតិនេះណាព្រោះឥឡូវគេនិយាយថាអឺអ្នកធ្វើបុណ្យបានបាបអ្នកធ្វើបាបបានមានបានលុយបាទអ្នកឃ្លានបានអត់អ្នកខ្សត់បានក្រអញ្ចឹងហ៎បាទសំទោសអាហ្នឹងខ្ញុំមិនដឹងខុសត្រូវប៉ុន្តែក្មួយទៅចាំបងប្អូនក្មួយក្មួយណានៅស្រុកណាដោយស្រុកណាគេអត់ដែររស់ស៊ីផ្ញើលុយចូលហ៊ុននេះមានតែមនុស្សល្ងើភ្លើលើល្ងងអត់ចេះទុកដាក់លុយកាក់ហើយលុយក្នុងកប៉ៅមិនចេះទុកហើយល្ងងរហូតមិនចេះមានកប៉ៅណាខ្មៅល្ងឹតរហូតមិនដឹងថាទុកនៅណាទៀតកប៉ៅហ្នឹងមានន័យថាកុំចាញ់បោកគេគេរស់ស៊ីចូលហ៊ុនគ្នានេះមួយណាគេមានសាពុមហាស្ថៃមហាស្ថៃរាប់ពាន់លានគេមើលចូលគ្នាគេចាប់ដៃគូគ្នាដើម្បីបើកវាកប៉ោមួយទៅបើកចូលនេះបើកកាស៊ីណូធំមួយហ្នឹងទៅហើយច្បាប់តម្រាប់សរសេរចរចាចិត្ត100ទំព័រមេតាវី410នាក់ហើយគួយឯងលុយកាក់សេអញ្ចឹងមហាស្ថៃមើលមកអញប្រសិនទៅพลิกវាមកអ្នកអត់បានទេបន្ត500សោះហ្នឹងងាប់ម៉ែម៉ែ500ខ្ញុំសំមកមួយខែកន្លងយកឈីមខ្ញុំហត់ណាស់ណាចំពោះគេមានលុយអាហ្នឹងដូចកដាមសិលឹកអញ្ចឹងណាដូចថាគេមានលុយគេញ៉ាំបាយហៅមកពាក់ហ៊ូហាចៅដល់កហើយហៅហៅហៀពេញតុកទៀតគេអញឆ្អែតថាអើយអញឆ្អែតអត់ទេមកហៅមកដើម្បីមុខមាត់ណាមកចិកមកចានមកតុកមក1000ណាស្រាប់មក10 1500ក៏មានដែរហើយយើងធ្វើបានអត់យើងគ្រាន់តែស្រាថ្នាំផឹកពុលហ្នឹងក៏ប្រហូផឹកមិនចង់បានផងជួនកាលអញ្ចឹងក្មួយក្មួយទាំងអស់គ្នាមានន័យថាទី1យើងមកនេះគឺមកធ្វើការមិនមកស៊ីទេបាទធ្វើការគឺមកសំលុយមិនចាយលុយទេបានសំលុយហូបវិធីទុកដាក់មិនមកវាយោបាទវាយកគឺក្នុងធនាគារមិនមែនក្នុងកប៉ៅគេទេហើយថាបរោទិញដីដីស្រុកខ្មែរធំណាស់ច្រើនណាស់
ណាក់ខ្លះក៏តើស្ដាយអញមក10ឆ្នាំមុនអត់បានទិញបើសិនទិញចំណាញ់ពេលណាពេលហ្នឹងណាអីសមហឹកឆ្នាំ1987 2007ខ្សែទុនរបស់នេះដីបាត់អស់ក៏មិនដឹងណាហើយពីមុនហ្នឹងអញមកមិនបានទិញអត់សិន97អស់ទៀតក៏មិនដឹងឯងក្មួយប្រាក់ខែហ្នឹងអញមិនសិនទៅវិញនឹងបានប្រហែលឥឡូវបានតែ150អញទៅវិញឲ្យបាន300ឯងក្មួយមិនបាន300ក៏វាបាន300ដែរអតិផនដែរវាឡើងទៅតាមហ្នឹងអញតិចដី9តែ1000ឯងឥឡូវ10000បាទអា1000ហ្នឹងមិនហឹកជំនាន់1000ច្រើនណាស់ឥឡូវ10000វាតិចទេមានថាវាអតិផនដែរវាឡើងទៅតាមហ្នឹងក្មួយអត់ចេះយឺទេអត់ចេះខកទេហើយអត់ចេះបាត់អាកាសទេមានន័យថាកលលស័កពេលក្មួយពេលណាគឺដល់ពេលហ្នឹងណាគុំខ្វះកគុំតក់កហល់គុំសវេសវាបាត់សតិអារម្មណ៍បាត់ការផ្សងនឹងយកចិត្តទុកដាក់អ្វីយើងកំពុងធ្វើធ្វើឲ្យល្អឲ្យចិត្តចង់ដើម្បីធ្វើកាយចូលចិត្តហើយមកធ្វើទៀតសំលុយឲ្យបានច្រើនប្រាក់ខែគេកើនគេបន្ទុកដាក់មើលបច្ចុប្បន្នរងយើងឲ្យបានល្អហើយត្រឡប់ទៅវិញយកចំណេះយើងយកជំនាញយើងយកបទពិសោធន៍យើងហើយលុយយើងសំបានដាក់មកដឹងគឺដោយទូគ្រាប់បាយហ្មងអាហ្នឹងបានគេហៅថាអស់ចាណាការចូលហ៊ុនគ្នានៅស្រុកខ្មែរ10ខ្ញុំឃើញប្រហែលជា20ឯងខ្សែទុនកុំនិយាយថា10ឃើញ10ខ្សែទុនណា10ប្រហែល20ឯងខ្សែទុនបាទក្មួយយល់ហើយវិញ10មក20ខ្សែទុនណា10អ្នកហ្នឹងយកទៅចូលហ៊ុនគ្នាម្នាក់នោះក៏ខ្ចីមិត្តភក្តិគេ4-10អ្នកទៀតហ៎ហើយក្មួយឯងខ្ចីមិត្តភក្តិមិនស្រួលទៅហៅគ្នាទៀតអាហ្នឹងឯងតែ10ខ្សែខ្សែទុន20-30អ្នកហ្នឹងវាទាញគ្នាដោយសបុកពេញពីងអញ្ចឹងតប៉ះមកមកទាំងអស់ហើយស្រុកខ្មែរថ្ងៃកំពុងរស់ស៊ីអញ្ចឹងលងឹតលងលលុងអត់ព្រមដកចេញពីហ្នឹងមើលពីចង្អាយទេលងនៅក្នុងហ្នឹងមានលុយប្រមាណលុយដុលបាយខំអញ្ចឹងរីដល់កោស៊ីអស់ដាក់កប៉ាល់រីស៊ីអស់ដាក់កប៉ាល់ហើយយើងក៏បាយខំយកបានទៅលេងគេផងក៏ហុចឲ្យគេលេងជំនួសដឹងអាមួយណាស៊ីដាក់កប៉ាល់ហ៎ដឹងមួយណាស៊ីដាក់កប៉ាល់សូម្បីតែលេងបៀក៏យើងនៅលេងជាមួយក៏ចាញ់ផងអានេះឲ្យគេលេងជាមួយទៀតនឹងគេចាញ់ឈ្នះហើយបើមិនឈ្នះលុយនៅណាអាណាមានលុយមានពេលវេលាមួយឆ្នាំផ្ញើឲ្យម្នាក់ឯងមិនពាត់ហ្នឹងអញ្ចឹងរោស៊ីចូលគ្នាខ្ញុំឃើញខ្សែទុនទី1ដេសាលុយនឹងវាតិចពេកគេមើលស្រាលទី2ពេលលុយនឹងចូលគ្នាបានផលក៏វាតិចដែរហើយបើសិនចូលគ្នាថ្ងៃក្រោយចាច់ដំវាចំណេញក៏ស្ដាយក្រោយដែរបើសិនតែអញធ្វើតែម្នាក់អញសោះហ្នឹងមិនបាច់វាចូលហ៊ុនហ្នឹងកាលនោះអញនឹងបានប៉ុណ្ណាទេ 100% តែទេឲ្យវាចុះឡើងចុះឡើងរោវិធីហុចលុយឲ្យវិញក៏ស៊ីដាច់នេះជាសារធាតុតសញ្ញាណទូទៅលើโลกក្តីថៃនិយមកំរិះនិយមចង្អៀតចង្អល់និយមចិត្តដាច់និយមມັນនឹងមកគេហៅថាមនុស្សហើយចុះបើមនុស្សមានសារធាតុអញ្ចឹងសូម្បីតែម៉ែឪបកើតក៏នៅឆ្លោះគ្នាបងប្អូនបកើតនៅកັບចាក់គ្នាស្លាប់គ្នាដល់សារលុយ40000 50000ក៏មានហើយក្មួយឯងកំឡុងយុឈាមធ្វើប៉ុណ្ណឹងក្មួយឯងទៅឲ្យគេទាំងដុលនឹងស្ដាយអត់អញ្ចឹងទី1ដែលអ្នករោស៊ីចូលគ្នាខ្សែទុនដោយសារកេងប្រវ័ញ្ចនិយមខ្សែទុនដែលថាណាមនុស្សអត់នៅចិត្តមិនសូវញើតស៊ីដាច់និយមចូលគ្នាដោយសារលុយអត់គ្រប់គ្រាន់មិនរីកអត់កើតគឺវានៅតូចនិយមពេលរោស៊ីចូលគ្នាមើលមិនឃើញអត់ដៃគូវិសហការវានិយោគខុសចុះឡើងពិបាកហើយដល់ពេលរោស៊ីចូលគ្នាគ្រួសារនិយមគ្រួសារនិយមមានន័យថាបងក៏មកពូក៏មកដូចជំនាញតាជំនាញគេដែរតាឯងក៏មកយាយក៏មកមីងក៏មកស៊ីទាំងអស់អញ្ចឹងហ៎បាទមកអត់ខ្ចោះស៊ីអត់សល់មកបក់តែខ្ចល់ការងារអត់ធ្វើណាអានឹងចឹងស្រុកខ្មែរយើងមិនធម្មស៊ីគ្រួសារទេ
family គេហៅតែហៅស៊ី family ឬស៊ី corporate អញ្ចឹងណា corporate company ចាប់ដៃគូធំធំស្រុកខ្មែរយើងគេហៅថា family corporate យល់ទេអាមួយ family គ្រួសារមីងពូអានេះគេហៅថា family corporate អើបើគ្រួសារដាក់គ្រួសារដែរពីមកអញ្ចឹងសមាគមគ្រួសារបើសមាគមគ្រួសារនៅខាងនេះមីងអញក៏មកពូអញក៏មកយាយក៏មកអញថាអញ្ចឹងណាហើយពូឲ្យមកយាយឲ្យមកតាឲ្យមកអញបងឲ្យមកពូឲ្យមកយើងសបុកពីពីងខំគ្នាស៊ីគ្នាហ្មងដោយអាពំពីងញីឈ្មោះស៊ីគ្នាបាត់ឃើញទេគឺអត់ល្អទេណាបាទអញ្ចឹងការធ្វើអាជីវកម្មអីក៏ដោយខ្ញុំសូម skip តិចណាប្រពោះដល់អាកន្លែងមុននឹងធ្វើអីក៏ដោយយើងយល់ខ្លួនឯងច្បាស់ទី1ធ្វើជាមនុស្សមិនថាធ្វើការឲ្យគេឬក៏យើងយកគេមកធ្វើការគេត្រូវការមនុស្សមួយនឹងខ្លាំងណាស់ដែលមាន 3Q នឹងមានថា Q ទី1មនុស្សនឹងដែលមានលក្ខណៈសម្បត្តិ quality ណាអូន quality នឹងស្អីគេមានថាធ្វើសំទោស qualification មានលក្ខណៈសម្បត្តិ qualification ដែលមានជំនាញបទពិសោធន៍ច្បាស់លាស់សញ្ញាបត្រឬក៏ work burn training ធ្វើការ experience ណា qualification មនុស្សដែលមាន qualification គេយកប៉ុន្តែបើគេយកមនុស្សនឹងធ្វើការគេចង់បានធ្វើយកគុណភាព quality គុណភាពហើយបើណានឹងមានគេហៅ qualification បើមានសមត្ថភាពហើយធ្វើការយកមានគុណភាពហើយគេចង់បានមនុស្សនឹងធ្វើយកបរិមាណបើក្មួយឯងទាំងអស់គ្នាធ្វើការក្រុមហងៃនេះបើក្មួយឯងមាន qualification មានតែមានចំណេះដឹងធ្វើមានពិសោធន៍ធ្វើហើយក្មួយឯងធ្វើឲ្យផ្ចិតចង់កុំឲ្យខុសកុំឲ្យខូចឲ្យធ្វើឲ្យបានអស់ចាស់គេហើយមិនធ្វើប៉ុណ្ណឹងក្មួយធ្វើឲ្យបានច្រើនក្មួយឯងទៅណាអត់ចេះដាច់ពោះទេទៅណាគេអត់ចេះស្អប់ទេទៅណាអត់ចេះអស់ការងារធ្វើទេតែចាំឲ្យច្បាស់មនុស្សមានលក្ខណៈសម្បត្តិ3ហ្នឹងមនុស្សដែលមានចំណងជំនាញច្បាស់លាស់បបិសោច្បាស់លាស់មនុស្សដែលធ្វើយកគុណភាពត្រឹមត្រូវហើយមនុស្សដែលធ្វើឲ្យច្រើនឲ្យគេឬក៏ថ្ងៃក្រោយយើងយកគេទៅបានចឹងដែរទី2មនុស្សដែលមាន 3C ធ្វើជាមនុស្សគេឲ្យគេហៅថាឲ្យមានភាពក្លាហានមឹងម៉ាត់ទុកចិត្តម្ចាស់ការបានណាមនុស្សដែលមាន confident មនុស្សមាន confident តើមនុស្សនឹងចេះបើរៀនចេះជ្រៅយកចេះកោបាទធ្វើការស្ទាត់ហ្មងគាត់ថាគាត់ប៉ះហ្នឹងវត្តអាហ្នឹងធ្វើខុសហើយលីខុសហើយម្សៅហ្នឹងស្បៃហ្នឹងគឺកាត់ខុសអញ្ចឹងមន់គឺខុសយើងដឹងហ្មងបើរៀនគឺទ្រឹស្ដីនិយាយមកគឺច្បាស់ហ្មងបាទធ្វើគឺពិសោធន៍មកឆ្អិនហ្មងគឺម្នាក់ហ្នឹងមានកាហៅថាធម្មបំពល confident ភាពក្លាហានពួកយើងច្បាស់ទី2មនុស្សហ្នឹងគឺរក្សាអកបង្កភាពមិនលពិតលពូចណាគឺគេហៅថាមនុស្សដែលរក្សា confidential មនុស្សដែលរក្សា confidential ទី3មិនថាធ្វើតកាយគេឬក៏យើងយកគេមកធ្វើមនុស្សដែលជាមនុស្ស confident confidence ភាពក្លាហានទំនុកចិត្ត confidential រក្សាភាពអកបង្កភាពគេឈ្មោះគេទៅយកគេហើយមនុស្ស confident មនុស្សដែលគេគោរពទុកចិត្តបានមនុស្សគេគោរពទុកចិត្តបានគោរពទុកចិត្តបានយ៉ាងម៉េចមានថាមនុស្សដែលយើងហែកទួងឲ្យក្អែកស៊ីគេអត់ស៊ីមនុស្សដែលយើងពិបាកចិត្តយំណាស់កោយស្មាលើគេគេងឯលួងយើងហើយអត់បែកខ្ចាយមនុស្សដែលយើងពិបាកចិត្តទៅអង្គុយផឹកស្រាមកកែពីជុលនិយាយសងតំងមួយគ្នាហើយស្អែកឡើងភ្លឺស្វាងធម្មតាអត់គេងប្រវាញ់អុកស៊ីសែនលើអត់ហែកគេហ្នឹងគេហៅឬ confident នៅស្រុកណាក៏មានដែរតែស្រុកខ្មែរយើងពិបាកអូនណាស់ព្រោះមនុស្សយើងនៅស្រុកខ្មែរមកចំនួនចូលចិត្តលពិតលពុយមត់ស្អុយនិយាយដើមគ្នាហើយនិយាយដើមគេចាំមួយម៉ាត់ដល់ក្មួយ
បើយើងនិយាយដើមគេយើងសួរហើយ5សំណួរហើយបើក្មួយរក្សាអស់នេះបានណាក្មួយមិនធ្វើបុកលឹកអស់ចាក្មួយនឹងត្រូវកែគេស្រឡាញ់ដល់ងាប់សួរ5សំណួរមុននឹងនិយាយអីអាក្រក់ពីអ្នកណាមួយតើប៉ិតឬមិនប៉ិតរបស់និយាយដើមគេគឺវាមិនប៉ិតទេចាំបាច់ទេអត់ចាំបាច់ទេណាហើយបើលោកគ្រូក្មួយក្មួយនិយាយវាប៉ះតកិច្ចដល់គេអត់ហើយបើគេនិយាយពីយើងប៉ះតកិច្ចយើងអត់ណាអញ្ចឹងមានន័យថាវាមិនចាំបាច់ទេណាហើយក៏វាអត់ចំណេញអីដែរណាហើយវាក៏ធ្វើបាបដល់ដល់តៃវាមិនប៉ិតណាបើប៉ះពណ៌អារម្មណ៍គេដូច្នេះហើយអត់ប្រយោជន៍ទេណាគុំឲ្យសោះអត់បានការទេហើយយើងមានអារម្មណ៍ថាក្ដុកគ្រូអត់បាននិយាយមិនអស់ចិត្តសោះត្រូវតែដាក់អង្គុយគូតវត្តគេចូលចិត្តស្ដាប់ណាព្រោះយើងចូលចិត្តនិទានឲ្យគេស្ដាប់ហើយចេញពីផ្ទះវិញបោះឲ្យជូតលាងចេញទៀតអើយស្នាងអត់មកទៀតថ្ងៃក្រោយហ៎ក្មួយកុំឲ្យគេស្អប់កុំឲ្យគេខ្ពើមកុំឲ្យគេនិយាយដើមដោយសារយើងនិយាយដើមវាគុំណាមើលមនុស្សក្នុងផ្លូវល្អគុំកំរនៅសេចក្តីស្រឡាញ់ក្មួយឆ្លប់លើពីហ្នឹងហ៎បាទចង់មានន័យថាម៉េចអ្នកខ្លះរៀបអានតលយឆាយសង្ហាក្មួយថាដឹងមនុស្សយើងមួយកើតមកលើលោកនេះមានចំណុចសំខាន់រៀងនាងខ្លួនមិនថាកពិតកពីវតឿខ្ពស់ខ្វក់យ៉ាងម៉េចទេបើយើងមើលគេឌូក្នុងខ្សែភ្នែកយើងនឹងមានតាក់ទាញអារម្មណ៍មួយណាសូមបែរមនុស្សនឹងអាក្រក់ប៉ុណ្ណាក៏ដោយបើយើងមើលគេផ្លូវល្អហើយយើងរឹងញឹមដាក់គេតិចទៅហើយភ្នែកយើងមកភ្លឺបុកវត្តដូចពេចប្រចាំងអញ្ចឹងវាធ្វើឲ្យឌូមិនគេហៅថាល្អតាក់ទាញច្បាប់តាក់ទាញចឹងគេឲ្យមើលមនុស្សក្នុងផ្លូវល្អគុំកំរនៅសេចក្តីស្រឡាញ់គុំស្អប់គេមនុស្សហ្នឹងសូមបីតាសាហាវប៉ុណ្ណាក៏ដោយគឺស្លូតបំផុតចំពោះយើងបើសិនទៅដកកម្លាំងបាញ់ក៏ទុកយើងមួយដែរព្រោះមនុស្សហ្នឹងមនុស្សដែលយើងមើលគេល្អសូមបីតាគេស្អប់ដើរគេទាញសក់ទៅណាគេមើលងាយប៉ុន្តែចំពោះយើងមនុស្សនឹងគឺមានអ្វីមួយយើងឃើញល្អយើងរាប់អានគេយើងស្រឡាញ់គេយើងលើកស្ទួយគេនៅពេលគេធ្លាក់ទឹកមនុស្សនឹងគឺមនុស្សដែលយើងពឹងបានដែលគេស្រឡាញ់យើងហើយគេស្មោះស្ម័គ្រហើយបើស្គាល់គ្នាហើយតែមួយឆ្នាំពីរអាក្រក់ប៉ុណ្ណាក៏ដោយលែងឃើញអាក្រក់ឲ្យឃើញតែល្អចាំបងប្រៃប្រពន្ធអ្នកខ្លះថាអូយហើយគេកសោយមែនការប្រពន្ធឲ្យអាក្រក់អត់ខ្វល់ចំពោះយើងយើងស្គាល់គេហើយយើងមានចាប់ដៃគូហើយកូន2 3ហើយបេះដូងគេល្អទឹកចិត្តគេល្អមញាតគេល្អចំពោះអញគេល្អអាចអត់ខ្វល់ទេណាដូច្នេះហើយយើងមើលណាឲ្យជ្រៅទៅលើមនុស្សណាអញ្ចឹងគេឲ្យមើលនៅក្នុងផ្លូវល្អហើយធ្វើជាមនុស្សណាដើម្បីឲ្យជោគជ័យតែងតែស៊ូខ្លួនឯង3សំណួរWho you are? តើអ្នកជាណាណា? What you do? តើអ្នកធ្វើអី? How important is it? តើវាសំខាន់ទេអ្វីអ្នកកំពុងធ្វើហ្នឹង? ក្មួយប្រែស្ដាប់ហើយតែក្មួយអត់បានយល់អត្ថន័យខ្ញុំចង់បញ្យល់ Who you are? ខ្ញុំកូនខ្មែរមកប្រទេសកូរ៉េធ្វើការ Now who you are? ខ្ញុំអ្នកជាណាណា? ខ្ញុំកូនខ្មែរពលករមកធ្វើការនៅសក្រេតើអ្នកឯងធ្វើអីធ្វើការដើម្បីរលុយដើម្បីអីបត់ពិសោធន៍ដើម្បីទៀតចិញ្ចឹមប្រពន្ធកូនម៉ែឪដើម្បីទៀតហើយលះបងច្រើននេះច្រើនណាស់តើវាសំខាន់ណាស់ចំពោះយើងសំខាន់ណាស់សំខាន់ណាស់ណាដូច្នេះហើយយើងសួរខ្លួនយើងយើងជានរណាយើងជាពលករយើងធ្វើអីយើងធ្វើការឆ្ងាយពីបងពីប្អូនម៉ែឪចំណាត់ស្រុក
ហើយអស់កម្លាំងលុយក៏តិចហើយគេក៏ប្រើខ្ញុំមិនចាស់គេគ្រប់ពេលវេលាណាអញ្ចឹងគឺសំខាន់ណាស់ខ្ញុំជានរណាខ្ញុំជាគ្រូបង្រៀនបង្រៀនអីបង្រៀនដើម្បីឲ្យក្មេងចេះអនាគតល្អគ្រប់គ្រងខ្លួនឲ្យបានចេះស្រឡាញ់ខ្លួនចេះស្រឡាញ់មិត្តចេះស្រឡាញ់បងប្អូនជាពលរដ្ឋប្រជាពលរដ្ឋឲ្យមានអនាគតសំខាន់នេះខ្ញុំសំខាន់ណាស់ខ្ញុំជាបងអនាម័យចុះបងអនាម័យធ្វើអីខ្ញុំជូតប្រគុណលាងអាចបាញ់ទឹកឆ្អេះស្អុយសំខាន់ណាស់សំខាន់ណាស់បើគ្មានគាត់ធ្វើប្រគុណចូលគ្រាន់តែបាត់ជើងគឺខ្ទប់ច្មោមជាហៀងស៊ីបជាហៀងអូយឈឺណាស់គៀបតែចៃដន្យនិយមព្រោះវាឆ្អេះពេកដៃវាបានប្រើពីរបាទគៀបដៃចេញទឹកភ្នែកមិនធម្មតាបើអត់បងអនាម័យហ្នឹងហើយណាក៏ថាពីក្មេងអាសាណាឥឡូវក៏មានអាសាដែរដោយសារអត់មានអនាម័យវាឆ្អេះពេកអញ្ចឹងខ្ញុំជាណាខ្ញុំបងសេនត្រីធ្វើអីគេបើកឡានឡងអសិលស្អាតស្អាតគាត់បោះពាក់ឡើងខ្មៅហើយងឹតដើម្បីក្តៅកុំឲ្យឆេះស្បែកឲ្យវាក្តៅពេកសុខចិត្តបាញ់ញើសដូចទឹកនៅក្នុងខ្លួនយើងបោះសូម្បីតែឡានគេអបយីឲ្យយើងផងណាសំខាន់ណាស់សំខាន់ណាស់ពេលព្រៀងមកម្ដងសម្រាប់វិចាលត្រឹមនេះទឹកលូណាហើយបើអត់គាត់ទៀតនឹងរងចាល់ប៉ុណ្ណាហើយបើសិនបនចូលឆ្នាំចិនចុនចូលឆ្នាំខ្មែរជុំវិញអត់មានពូគាត់នឹងស្រទីកងសើទៅសម្រាមចឹងសំខាន់ណាស់បើសិនណាក៏សំខាន់ចឹងមានន័យថាមនុស្សយើងបុគ្គលមួយមួយមិនថាទាបមិនថាខ្ពស់មិនថាអន់មិនថាខ្សោយមិនថាចេះមិនថាមានមិនថាក្រមិនថាអីទេគឺសិតតែសំខាន់រៀងខ្លួនចាំបានទេលោកគ្រូបងប្អូនសំខាន់ណាស់ហើយគេឲ្យមើលមនុស្សណាទៅដឹងថាផ្លូវល្អកុំក្រនៅផ្លូវនៅសក្តិស្រឡាញ់គេថាបើយើងមនុស្សមួយណាក៏សំខាន់ចឹងហើយមួយណាក៏ធ្វើអីចឹងគេថាបើខ្ពស់ណាគេថាបើខ្ពស់ណាស់ណាទៀបណាស់យល់ពាក្យហ្នឹងហ៎បើទៀបណាស់សំខាន់ណាស់បើចេះណាស់មានន័យណាស់ខ្ពស់ណាស់ទៀបណាស់ទៀបណាស់សំខាន់ណាស់ចេះណាស់មានន័យណាស់ខ្ពស់ប្រពន្ធណាក៏ដោយដល់ចេះដាក់ខ្លួនពួកមនុស្សយើងតើអឺសយ័យតែបន្តិចហ្នឹងជុលភ្នែកហ្នឹងខ្វាក់នឹងគល់ឈើហ្នឹងឥឡូវហើយណាគេមិនឲ្យអឺសយ័យរឹកទេឲ្យចេះដាក់ខ្លួនខ្ពស់ណាស់ឲ្យទៀបណាស់ទៀបណាស់សំខាន់ណាស់ពីព្រោះអត់ពួកគាត់នឹងសង្គមយើងគឺអរ៉តរីវេទនេះណាអត់សំដាប់ធ្នាប់ទេហើយចេះណាស់គឺមានន័យណាស់បើអត់មានអ្នកចេះទេអត់មានអ្នកបរៀនទេអត់មានអ្នកដឹកនាំទេវាឫសេរលេសង្គមយើងរបាត់អបាយដូច្នេះហើយមនុស្សប្រភេទណាក៏មានណៃអញ្ចឹងមានន័យថារាប់អានញាតមិត្តកុំប្រកាន់តណៈនិយមស្គាល់គ្នាកុំឲ្យដេសាលុយកាក់ឃើញអ្នកធំកុំឲ្យអោនស្ញោស្ញោគេមិនឲ្យលុយយើងចាយទេហើយគេយើងក៏មិនសុំលុយគេចាយដែរអញ្ចឹងទី1កុំឲ្យអោនស្ញោស្ញោកុំឲ្យគេជន់ក្បាលហើយកុំឲ្យខ្លាចគេខ្ញុំមិនខ្វល់អ្នកឯងធំប៉ុណ្ណាទេមិនម៉ែឪខ្ញុំទេម្ដាយខ្ញុំមិនទាន់ថ្វាយអង្គមគាត់3ដងអរគុណដឹងគុណគាត់ដែលសារខំបកាខ្ញុំមកវិធានាចង់ងាប់ចុះអ្នកឯងស្អីទៅបើខ្ញុំថ្វាយអង្គមអ្នកឯងធ្វើជាមនុស្សមនីកើតគុណទ្រង់5ហត្ថនារីណាថ្លៃធ្នូអរមានភាពស្វាហាប់ក្លាហានម្ចាស់ការអញ្ចឹងមានន័យថាទៅណាមកណាបើជួបខ្មែរជម្រាបសួរចាប់ដៃហើយក្មួយឡើងមកនេះមុនចាប់មកសុំមួយមកនេះម្នាក់មកសុំម្នាក់មកបាទអូអូនមកមុនអរគុណសិនបាទជម្រាបសួរហើយចាប់ដៃហើយបើសិនជាក្មួយឯងថាខ្ញុំលោកគ្រូចាប់ដៃចាប់ឲ្យសុខច្បាច់ឲ្យមមលាក់ឲ្យលឺឯក្មួយ
បាទពូលឺខ្លួនឯងបញ្ជាក់ថាភាពមើងម៉ាត់ក្លាហានម៉ត់ចត់មោះមុតម្ចាស់ការទុកចិត្តបាទនេះគឺថាមនុស្សគឺមាន confidence ខ្លាំងហ្មងបើសិនជាធ្វើការខ្ញុំទុកចិត្តបើបញ្ជូនទៅតំណាងក្រុមហ៊ុនខ្ញុំការទូតគឺឈ្នះគេណាអញ្ចឹងធ្វើកូនប្រជាពលរដ្ឋមួយកុំស្ញោស្ញោកុំបាក់ស្បាតកុំខ្លាចគេចាប់ឲ្យសុខច្បាច់ឲ្យមាំលាក់ឲ្យលឺណាអាហ្នឹងគឺអញ្ចឹងប៉ុន្តែបងប្អូនចាប់អោនមើលក្មួយបាទបាទយេស៊ូហើយចាប់ដៃដកវាប់កសាញីទុនខ្សោយគ្មានភាពក្លាហានមិនអត់ទំនុកចិត្តអត់ម្ចាស់ការហើយមើលទៅយកសាច់ការមិនបានទេបើសិនទៅធ្វើការឲ្យក្រុមហ៊ុនខ្ញុំតំណាងទៅក្រៅគឺខ្ញុំចាញ់គេអស់លុយទៀតហើយមិនអាចដឹកនាំកូនក្រុមបានទេហើយគឺគិតទៅខ្ញុំមិនអាចយកគាត់ធ្វើមេទៀតដូច្នេះហើយខ្ញុំឯងធ្វើការងាប់កលាប្រាក់ខែចុះណាបាទអើអោគាត់ឈ្មោះគាត់ផងណាព្រោះគាត់ចាំមើលជូនសភៅគាត់មកក្បាលណាបាទអញ្ចឹងក្មួយយល់សំខាន់ណាស់ហើយលើលោកនេះក្មួយអាចធ្វើការណាកន្លែងណាក៏ដោយនៅក្មេងណាស់អ្នកមានទូទៅលើលោកមកជុំពាក56បាទគេចាប់ដើមមានហើយក្មួយភាកច្រើនតឹមតែក្រុម3ទេអស់ច្រើន35ចុះមែនទេបាទសូម្បីតែ37 40ក៏មិនទាន់ចាស់ដែរខ្ញុំមានគ្រួសាររៀនចប់គឺ36មានគ្រួសារ36កន្លះនៅស្រុកខ្ញុំនៅអាមេរិកគេថាក្មេងពូ40ជាមកគេការណាពូដុកទ័ររៀនយូរណាស់អញ្ចឹងកុំឲ្យគិតថាវាយឺតហើយគិតតក់កហល់ហើយស្លន់ស្លោធ្វើអីមួយយកឲ្យសាច់ការច្បាស់លាស់រៀនឲ្យចេះយល់ឲ្យច្បាស់ដឹងឲ្យជ្រៅមើលឲ្យឃើញណាចេះឲ្យស្ទាត់អញ្ចឹងក្នុងនាមជាបុគ្គលធ្វើអីក៏ដោយដើម្បីឲ្យស្ទាត់ហើយដឹកនាំគេឲ្យជោគជ័យគេឲ្យយើងចេះ5ភាសាក្មួយសិតលឺហើយប៉ុន្តែខ្ញុំចង់បញ្ជូនហើយអ្វីវាសំខាន់ណាស់5ភាសាចំពោះក្មួយត្រូវការ6ភាសាភាសាទី1ក្មួយចេះភាសាកំណើតយើងខ្មែរកុំខ្មាស់គេខ្ញុំឃើញខ្មែរយើងចំនួនទៅបរទេសទៅអាមេរិកអូស្ត្រាលីតាំងពីឆ្នាំធ្វើអ៊ូសេអត់ចេះខ្មែរអូយនិយាយធ្វើឯណាបាក់បើបាក់បើដល់ពេលហាមត់និយាយអង់គ្លេសមកដូចមាន់គោកុំអត់ទាន់ចេះល្ងាវក្មួយខ្មែរយើងថ្លៃធ្នូណាកិច្ចយុះណាមោទនភាពណាក្មួយភាសាខ្មែរយើងខ្ញុំស្ដាយខ្ញុំមកបានរៀនខ្ញុំខ្មាស់គេខ្ញុំស្ដាយខ្ញុំខំរៀនរហូតដល់ខ្ញុំសរសេរសៀវភៅបានណាអញ្ចឹងក្មួយកុំខ្មាស់គេចេះភាសាហ្នឹងទី2បងប្អូនខ្លះសរសេរមកខ្ញុំក៏ថាក៏អត់ចេះអានទេអង់គ្លេសក្មួយគ្មានអ្នកណាចេះទេចាប់ពីឥឡូវពេលថ្ងៃសៅរ៍អាទិត្យនេះហ៎បើគេមានកន្លែងវឹកវើងភាសាអង់គ្លេសទៅរៀនបើគេមានកន្លែងភាសាបរិញ្ញាកូរ៉េទៅរៀនក្មួយអាយើងធ្វើការរងថ្ងៃយើងចេះជ្រៅអស់ហើយប៉ុន្តែដើម្បីត្រឡប់ទៅស្រុកខ្មែរវិញថាឥឡូវនេះគេប្រើភាសាអង់គ្លេសជាផ្លូវការណាស់ណាក៏ប្រើភាសា2ដែរឥឡូវនេះតិចណាស់ភាសាមួយហើយក្មួយឯងមកនេះ10ឆ្នាំទៅវិញមិនមែនទៅបច្ចុប្បន្នភាពទៅអនាគតទៅអតីតកាលខ្មាស់គេងាប់ចាញ់ភាពគេទៀតហើយធ្លាក់ទឹកអានេះគេហៅថាក្រុងជោសែមិនមែនស្រុកសែមិនមែនស្រែជោក្រុងទេណាអត់យើងមកពីក្រុងណាទៅស្រែអត់ស្គាល់ទិសដៅណាអញ្ចឹងមានន័យថាកុំភ្លេច10ឆ្នាំមិនធម្មតាយូរ5ឆ្នាំមិនធម្មតាយូរ2ឆ្នាំក៏យូរដែរត្រឡប់ទៅវិញឲ្យទាន់សម័យកាលមិនធ្វើតែនាំអនាគតកាលទៅបច្ចុប្បន្នភាពទេណាកុំឲ្យនាំទៅដល់អតីតកាលនោះអត់នៅបាទអតីតកាលនោះកុំមកគេអញ្ចឹងមានពេលធ្វើម៉េចអាចំណេះដឹងយើងកំពុងធ្វើមានឯងទៅវិញឲ្យចេះភាសាបើអត់ចេះទេក្មួយចង់រស់ស៊ីអីធ្វើឯងក៏ដោយសុំទោសដឹងបរាជ័យឯងតើរួចឯងក្តារស្នាមអង់គ្លេសតំណតំណងអង់គ្លេសសំណុំរឿងអង់គ្លេសភាសាគ្នាអង់គ្លេសមេសសេគ្នាទៅមកអង់គ្លេសស្អីក៏អង់គ្លេសចឹងក្មួយអង្វររៀនតាមវិធីណាក៏ដោយរៀនណារៀនភាសាអង់គ្លេសឲ្យចេះហើយបើក្មួយចេះកូរ៉េទៀត
ហើយក្រោយក្មួយធ្វើការឲ្យក្រុមហ៊ុនធំធំគាត់ដល់បកប្រែករីឲ្យគេណាហើយយើងធ្លាប់មកស្គាល់វប្បធម៌គេរោបវៈរោណាស់ណាចេះអង់គ្លេសប៉ុន្តែតើចេះអង់គ្លេសនឹងគេហៅថាភាសាសកលភាសាទី3ណាគេហៅថាភាសាកាបច្ចេកវិទ្យាក្មួយមិនត្រឹមតែចេះមើល Facebook មើលស្អាតមើលសក់អញ្ចឹងហើយចឹងទេអាហ្នឹងមិនមែនភាសាបច្ចេកវិទ្យាទេភាសាចោលមិនទៀតបាទភាសាវៃ Power ណាហើយ Technology ទៅសេទៅតែចេះបាទក្មួយអត់ចេះទេសូម្បីក្មួយធ្វើតែកែក៏លុយអស់ដែរអត់ដឹងទុកដាក់ទេព្រោះអ្វីក្នុងសំណុំរឿងទាំងអស់ហើយក្រុមហ៊ុនធំឡើងគេអត់ប្រើគួរក្បាលអង្គុយគិតនឹងទេគេប្រើកុំព្យូទ័រអញ្ចឹងភាសាទី3សំខាន់ណាស់ភាសាទី4ភាសាជំនាញរបស់យើងណាបើណានិស្សិតជំនាញគេរៀនបើណាធ្វើការជំនាញយើងកំពុងធ្វើនេះចិញ្ចឹមមាន់ធ្វើកសិកម្មចិញ្ចឹមជ្រូកស្អីស្អីទាំងអស់ហ្នឹងដាំស្វាយក៏ធ្វើគីមជីអស់ហ្នឹងអាហ្នឹងឯងភាសាជំនាញរបស់យើងប៉ុន្តែបើចេះអស់ហ្នឹងហើយយើងចង់តរោស៊ីភាសាទី5ភាសាការទូតយើងអត់ចេះសូម្បីតែតាក់តងគេក៏មិនចេះសូម្បីតែសួរភ្ញៀវកូរ៉េដែលថាយើងធ្លាប់ធ្វើការជាមួយនាំចូលក៏គេមិនឲ្យហើយតែដល់នោះឬបុគ្គលិកល្អក៏មិនកើតតំណែងគេក៏មិនបានហោខ្ចីលុយក៏គេមិនឲ្យភាសាការទូតភាសាងប់រស់គេហៅភាសាជំនាញ soft skill ភាសាជំនាញទន់ហើយខ្ញុំនិយាយភាសាធម្មនឹងសិនចាំខ្ញុំនិយាយភាសាកាយវិការហើយភាសាទី7ក្មួយឯងត្រូវចេះភាសាទី7ភាសាទី6អត់សំខាន់ទេភាសាទី7ហ្នឹងគេហៅតែភាសាបរទេសក្មួយមកស្រុកគេក្មួយកំអោយឬខ្មែរចំនួននៅស្រុកអាមេរិកណាតដល់ស្រុកខ្មែរអាមេរិក30ឆ្នាំហើយនៅតែខ្មែរដែរអត់តន់សម័យអត់ចូលសំរងអត់ចេះអភិវឌ្ឍនៅតែដើរចងពុំសរងនៅតែគុយលេងបៀផឹកស្រាបាំងផ្លិតនៅតែវាយកូនវាយចៅអត់លូតលាស់ទេមកដល់ស្រុកគេហ៊ានភាសាគេភាសាគេវប្បធម៌គេប្រពៃណីគេសំដាប់ធ្នាប់គេវិន័យគេការអភិវឌ្ឍរបស់គេជឿលឿនរបស់គេតំណាក់តំណងរបស់គេហេតុអ្វីបានប្រទេសគេជឿលឿនហេតុអ្វីបានគេខ្លាំងហេតុអ្វីបានគេមានហេតុអ្វីបានគេចេះហេតុអ្វីគេបើករោងចក្របានហេតុអ្វីគេប្រើប្រយោជន៍បានលទ្ធផលច្រើនហេតុអ្វីគេដាក់ទុនមិនចេះខាតហេតុអ្វីមួយត្រូវរៀនអាហ្នឹងសំខាន់ណាស់បូកនឹងជំនាញភាសាទី4ដែលក្មួយបងចេះហ្នឹងអញ្ចឹងក្មួយត្រូវការកត់ត្រូវការសរសេរត្រូវការចាំត្រូវការយល់ឧបមន្តស្គាល់តអ្នកតំណងស្គាល់គេស្គាល់ឯងកុំឲ្យតស្គាល់ស៊ីផឹកហើយអង្គុយនិយាយអូយស្រុកខ្មែរខ្ញុំក្រហើយខ្ញុំចេះឆ្លងកាត់វិញកុំឲ្យធ្វើជប់ជួបគេភ្លឹបធ្វើ baby ធ្វើទុនខ្សោយធ្វើអ្នកចាញ់ប្រៀបគេធ្វើអ្នកគេប្រើធ្វើអ្នកគេអាណិតធ្វើអ្នកគេចាំតែអូស្ដាប់យើងចាំឲ្យច្បាស់លុបវប្បធម៌ចោលអ្នកណាក៏មានរឿងអត់សប្បាយក្នុងជីវិតអ្នកណាក៏មានរឿងបញ្ហាគ្រួសារអ្នកណាក៏មានរឿងក្នុងសង្គមដែរតាំងខ្លួនជាវីរៈបុរសមនុស្សក្លាហានមកធ្វើការដើម្បីចិញ្ចឹមលុយដោយកូនចៅនៅឯប្រទេសឯណាធ្វើការជាមួយខ្ញុំដែរដើម្បីចិញ្ចឹមគ្រួសារចឹងដែរចឹកគ្នាខុសគ្នាទេកុំទុនខ្សោយកុំគួយត្អូយកុំគួយនិយាយអក្រកុំនិយាយហែកគេកុំនិយាយអាយខ្ញុំមិនកើតខ្ញុំក្រខ្ញុំម៉ែឪចេះម៉ែឪខ្ញុំប្រពន្ធ3ប្តី4អីចឹងកុំនិយាយអត់បានការណាមកគឺដើម្បីជោគជ័យខំធ្វើការកុំឲ្យគេគឺអាណិតដំបូងគេចូលចិត្តស្ដាប់តបមកគេអាណិតតបមកគេធុញតបមកគេសាំតបមកអូអានេះល្ងងសុតហ្មងណាបាទកុំអសោះណាអញ្ចឹងមានន័យថាធ្វើជាមនុស្សកុំអង្គុយត្អូញត្អែងច្រើនពេកពួកអ្នកណាក៏មានរឿងដែរបើនិយាយពីរឿងវិញខ្ញុំអស់មានណាដែរសុំទៀតខ្ញុំសុំទៀតអស់អស់សាច់សុំទៀតឯអារើសណាមអស់ហើយអាបាយក្រុមផ្ទះគេរង់គេអស់ហើយអាគេវាយចងងក់ក៏មានដែរអ្នកណាក៏ឆ្លងកាត់ដែរវាចាប់ដើម20ពួកប្រទេសយើងវាអញ្ចឹងពីដើមមកសង្គ្រាមណាអញ្ចឹងមានតែយើងខំពីពួកបើយើងមិនខំទេគ្មានណាខំទេថាអូឋានសួគ៌ធ្លាក់ទៅលើមេឃអូរីរាប្របាពួកជួយយើង
បើយើងមិនជួយជួយខ្លួនឯងយើងមិនអង្គុយជួយរដ្ឋាភិបាលយើងមិនអង្គុយជួយបដោះវប្បធម៌យើងមិនជួយរីកចម្រើនយើងអង្គុយទៅអូនរហូតអត់ទេយើងត្រូវម្ចាស់ការយល់ហ៊ានធ្វើហើយកុំអង្គុយទៅអូនណាជោគជ័យដោយម្នាក់គឺបុកតសឲ្យមាំរៀងខ្លួនលោកគ្រូបុកតសក្មួយបុកតសឲ្យតសគ្រឹះបុកដល់ក្បាលប្រែឲ្យរឹងមាំហើយបើមួយកាន់តសនឹងអង្គុយកវីអត់បានកាយនិយាយដើរចុះដើរឡើងទុំសើចខ្យល់បក់មកប្រើលំអស់ចឹងចាប់ពីថ្ងៃតទៅធ្វើជាកូនខ្មែរថ្លៃថ្នូរធ្វើជាពលរដ្ឋក្លាហានធ្វើជាបុគ្គលិកគេគោរពធ្វើជាណាមនុស្សឲ្យគេកិតស្រឡាញ់ឲ្យគេទុកចិត្តឲ្យគេទោសសារឲ្យគេលើកស្ទួយឲ្យគេឡើងប្រាក់ខែឲ្យគេឲ្យទូនាទីឲ្យគេកាន់មុខរបរពេលត្រែទៅគេកាន់ឲ្យយើងនេះខ្មែរមួយចំនួននៅសហរដ្ឋអាមេរិកធ្វើក្រុមហ៊ុនធំទៅពេលគេត្រែទៅកូនអត់នៅក្រុមហ៊ុនគេឲ្យកាន់ទៀតហើយកាន់ដល់ល្អគឺលក់ភាហ៊ុនថោកឲ្យបំផុតឲ្យយើងតិចគេអត់ចង់បាត់គេធ្វើអីឲ្យឈីចម្រើនគិតវែងឆ្ងាយរហូតដល់ជោគជ័យបើមិនជោគជ័យមិនយោចឹងគេហៅថាធ្វើអីក៏ដោយសន្សំ credit សន្សំផលណាហើយមើលវែងឆ្ងាយហត់ទឹកសលង្កាកុំតែកុំឲ្យគេហៅថាស៊ីក្បាលឆ្អិនក្បាលស៊ីឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយកុំឲ្យតែប៉ុណ្្នឹងបានហើយចឹងពិសាទាំងអស់នេះក្មួយតែដឹងត្រឡប់ទៅពិសាទី5ពិសាងប់រស់ដែលក្មួយអត់ចាប់អារម្មណ៍ទេហើយដល់ពេលគេបញ្យល់ក្មួយធ្វើខុសមានន័យថាធ្វើជាមនុស្សក្មួយឯងរៀនសូត្រប៉ុណ្ណាគេអត់ខ្វល់ទេបានតែ 15% គេយកប្រើណាគេអពិនឹងគេប្រើចំណេះដឹងពិតប្រាកដជំនាញនឹងធ្វើពិតប្រាកដណាហើយអានឹងបូផ្សំជាមួយអាចំណេះទុនរបស់យើងស្អីគេដែលគេជោគជ័យហ្នឹងទី1អកប្បកិរិយារបស់យើងមារយាទរបស់យើងភាពថ្លៃថ្នូររបស់យើងភាពបរិយាយរយៈរបស់យើងភាពតំណែងរបស់យើងភាពឫកពីរបស់យើងការនិយាយស្ដីមឹងម៉ាត់មកចត់មកចាស់ការទុនប្លន់មិនអោនមិនតោមមិនត្រោមិន yes sir man ហ៎មិន yes sir man យល់ទេបាទអញ្ចឹងគួរយល់ទេបាទយល់ស្អែកឡើងអញអត់ដឹងគាត់និយាយអីអញផៃពេលយ៉ាងយល់ទេអឺពូអីបញ្ជូលខ្ញុំច្បាស់ហឹងស្អីគេអូខេឥឡូវខ្ញុំសូមបញ្ជាក់ព្រោះឯងចង់បានចឹងមែនទេបាទអូខេហើយចង់បានថ្ងៃណាជិះមើងម៉ាត់ម៉ត់ចិត្តម្ចាស់ការច្បាស់លាស់មិនយល់សួរគូពួកគ្មានថកែណាល្ងើភ្លើលលើល្ងងដល់ចៅមកសៀតឲ្យកូនចៅបងលុយប្រាក់ខែធ្វើអីដើម្បីឲ្យធ្វើខុសហេធ្វើខុសធ្វើខាតធ្វើខ្សែទុនព្រោះធ្វើអត់ចំណេញធ្វើចំណាយពេល2ចំណាយឧបករណ៍2ចំណាយពេលវេលា2ខាតគេចឹងសួរគេចូលចិត្តណាស់មនុស្សចេះឆ្ងល់មនុស្សចេះសួរមនុស្សចេះដេញដោតមនុស្សចេះខ្វាយខ្វល់ក្នុងមួយចំណោម10មាក់បើមាន1មានរឿងតតតាំងនិយាយហើយការទូទំទៅហើយចេះសរុបសរួរហើយចេះទុកដាក់ហើយចេះផ្ដាំផ្ញើហើយចេះនាំពាក្យគេយល់ធ្វើតកែណាយល់ធ្វើ manager ណាប្រាក់ខែមួយជា2ពិបាករោណាស់មនុស្សចឹងគេហៅថាមនុស្សមានចិត្តមានថ្លើមមនុស្សចេះខ្វាយចេះខ្វល់មនុស្សចេះទុកចេះដាក់មនុស្សចេះខុសចេះត្រូវមនុស្សចេះធំចង្អោតមនុស្សមានពាក្យសម្ដីបែបបត់កលៈទេសៈក៏លាស់ដាតតាមជាក់ស្ដែងណាធ្វើជាមនុស្សគេឲ្យមានមនសិការឆន្ទៈកັບគេយ៉ាងចឹងទី1 character ចរិតអ្នកឯងក្តីថៃក៏អ្នកឯងចិត្តល្អអ្នកឯងចេះជួយឬក៏អ្នកឯងអាត្មានិយមអ្នកឯងមើលនឹងផ្នែកគឺអ្នកឯងមើលនឹងចិត្តអ្នកឯងមើលអ្នកហ្នឹងគឺមានចិត្តស្និទ្ធគឺក៏មានចិត្តក្តីថ័យចាំចាក់ពីក្រោយចរិតមួយទៀត personality ណាខ្មែរថាម៉េច personality ហ៎បុគ្គលលក្ខណៈណែឧស្សាហ៍ក៏ខ្ជិលណែជួយគឺក៏មិនចង់ជួយ
นะนายมีเจ็ดก็อัดมีเจ็ดนะนายเธอฉับเมาส์เอาอยู่เมาส์ฉับเต้หรือไม่นั่งบุกเลยอาสมันมูเต็ดอาร์ติทูดบ่านายอือเย่ก่อนปาติมือเงยยังก่อนไหนธรรมดานะมันรึกมันปีมันมันเยื่อมันขึ้นยังเรศาเมียนปะปนนักก็ยำเจียมมนุกรอปะปนนักยำมันสมเตียนไหนก็ยำเจียมมนุไปบาปปนนะก็ไหนมันมาจูเขี้ยมเจียมมนุก่อนเราก็วับลุจกงตาวีวับก่อนเราเมียนที่วับหอกวับกุมอาติตูดเยอะนึงไงกุมอ้อยเธออันสิริกุมท่าอื้อกุมอ้อยเตี๊ยบกุมอ้อยอันกุมอ้อยออมโตมไปนะเฮ้ยแต่อ้อนนั่งคือสำคัญนะเกี่ยวกับอากาศเกี่ยวกับยึดแปดสปรัมเพียรอยเธอเยื่อจกใจเจียมมนุเขี้ยมมันดังทักเขี้ยมมันยิ้ยขมุขมุยโยลอดเด้หรือก็ยำยิ้ยฉันไปโยลอดเด้บ่าบ่อดโยลสู้ขยมนะพวกขยมดักตรีใส่อันใดเด้บ่เส้นเจออดโยลนะอดโยลจังเธอเจียมมนุเธอเจียโยลมูเตียนไพรปนเจแบดโดงโกนจิตถลามปกมาได้จิตประดารัวจำเปียนังเอบ่าได้กี่เปียบเอ๊ะมือจำอ่ะปลายปนเอามถุงอ่ะเจี๊ยบเบ็ดดงยื่นสลังที่นี่สมาเบ็ดดงโกนได้นะอันสลังโกนไอ้ออฟปีเบ็ดดงอ่ะหมายเนี่ยอันสลังออฟปีจะไปทลายมเข้าใจไหมออฟปีจะไปทลายมโกนจิตทลายมอ่ะปกมาได้จิตแปรรัวจังเทอมมนุกรมชลัวขณีกรมสอบขณีดอยซาปงมาได้ตกมาไล่นะบ่าคือมีในท่าสลายขณีปรายปนเจ็บโดงนะผู้เอาหนึ่งทุ่งให้โกนก็สลายมันสมาได้ทำดัดทลายนะบ่าจังคือท่าเธอเจ็บมนุบายเจอจะบาดรอดผู้ยำเคินชลุในชรานสกมาเยิ้งปะกายจะรุกจะรุกชกเกลไล่เลี่ยไล่เลี่ยปังปะดอปังปะดออัดบานที่บายใจบายหน่อยบ้าบ้านขมุยขมุยไงโขยเมียนาก็อ่อโจกใจมาเช็คมโนเพียซา AII มโนมนาธนาเพียซาอังเคลหนึ่งเพียซาจันกรุบกำรัดเวียสักษาทำไมหนึ่งจับประดามนุทไงตีมาเผยขายใส่หาชนำปีปอนดับรำใบขังมกนี่จับตัวเจ้าชมุกปีทไงนี่ต่อตื่นสลาเรียนอันระทวีปอเมริกันเชียสลาจำในตูเตอร์ขมายได้ประดอดเลกุณภิบวินัยนั่งเซวากรรมปะไว้สนาการชนำศึกษาทำไมปีปอนดับประมใบปีปอนดับประมบุญเจ้าเรียนทั้งไงที่ดับประมวยขายตกล้าชนำปีปอนดับประมใบจับตัวตัวเจ้าชมุกปีทั้งไงนี่ต่อตื่นมาเช็คมโนเพียซา AII มโนมนาธนาเพียซาจันกรุบกำรัดเวศศึกษาทำไมหนึ่งจับดำนุทั้งไงที่มาเผยขายใส่หาชนำปีปอนดับประมใบขังมกนี่สำหรับธนาเพียซาจันจองสัปดาห์ทั้งไงสาวหนึ่งทั้งไงอาทิตย์หนึ่งจับดำนุทั้งไงที่ดับประมใบขายใส่หาชนำปีปอนดับประมใบไฮโซลฮาวคือเจ้าเว็บบรรดาบรรดากรุกสอลครูได้เมียนการตัวตัวสกอตเชอันตรายชีตปีเจกภพอังเคลเว็บบรรดาบรรดานี้เมียนระยะเปรมใบสัปดาห์ใต้ปนเอาสำหรับมองศึกษาไงซอกจับไปมองแปมสามสับนาทีละเงียดดอมองแปมปีสามสับนาทีละเงียดไงสาวจับไปมองแปมบุญโซนโซนนาทีปรักดอมองบุญสามสับนาทีโรซิลไงอาทิตย์จับไปมองมวยโซนโซนนาทีดอมองบุญสามสับนาทีโรซิลเพื่อศึกษาทำไมหนึ่งจับประดามโนทั้งไงตีมาเผยมวยขายกะกะน้าชนะปีปอนดับแปมใบขังมกนี่คณะกรุ๊ปครองสวากรรมตักจินจูนอันตรทวีปหนึ่งทว่าการประดอจุดดำลายปิเซ่เตียบเชียงดำลายไปจะบอลจำนวนมาเผยเพื่อรอยสำหรับสวากรรมตักจินจูนจะปีเวศศึกษาทำไมในมัชฌิมโนเพศา AII ได้นั่งโจเรียนโนทั้งไงตีมาเผยขายใส่หาชนำปีปอนดับประบายนั่งสลาเรียนอันตรทวีปอเมริกันจะปีขายมิถุนาชนำปีปอนดับประบาย